បាទសួស្តីអ្នកទាំងអស់គ្នាជួបនាសាជាថ្មីជាមួយនឹងខ្ញុំបាទសំចម្រើនហើយថ្ងៃនេះខ្ញុំសូមលើកយកពីចំណុចមួយដែលទទួលបានជោគជ័យពីការ apply ទៅលើ Google Adsense អញ្ចឹងខ្ញុំបន្ទាប់ពីខ្ញុំទទួលបានគ្រប់100,000 view បាទបានជាង100,000 view ហើយខ្ញុំគ្រប់គោលដៅដែលយើងបានដែល YouTube បានដូ policy កំណត់ហើយខ្ញុំក៏បាន apply ទៅលើ Google Adsense ហើយនៅក្នុងវីដេអូមុនខ្ញុំបាននិយាយថាយើងនឹងតាមដានទាំងអស់គ្នាថាតើ Google Adsense ហ្នឹងគឺអាច apply បាន 100% អត់អញ្ចឹងបន្ទាប់ពីខ្ញុំ apply ពេលយប់ហើយព្រលឹមឡើងខ្ញុំទទួលបាន mail មួយដែល YouTube គាត់ផ្ញើមកខ្ញុំថា Adsense account link to username នោះសំចម្រើននេះហើយ successfully អូខេហើយទឹកមាន ID ហើយ status គឺ active ហើយអ្វីដែលខ្ញុំទទួលបាននោះគឺថ្ងៃទី20ពេលព្រឹកព្រលឹមឡើងម៉ោង 7:36 ព្រលឹមឡើងគឺខាង YouTube គាត់ផ្ញើឲ្យអញ្ចឹងវាឲ្យយើងដូរ reset password ឬក៏អីផ្សេងផ្សេងទៀតបើសិនជាយើងគិតថាយើងដើម្បីកុំឲ្យវាមានហានិភ័យណាបើវា secure ត្រឹមត្រូវហើយអត់អីទេតែខាង YouTube គេតម្រូវឲ្យយើងដូរបើយើងដូរក៏ដូរទៅហើយបើមិនដូរក៏មិនអីដែរអញ្ចឹងនេះជា mail មួយដែលទទួលបានផ្ញើសារពីខាង YouTube team នេះ YouTube support team គាត់ផ្ញើមកហើយគាត់បើសិននេះគាត់និយាយថានេះ if you need additional help please visit our help center អញ្ចឹងបើសិនជាគាត់គិតថាបើសិនជាយើងមានបញ្ហាអីកើតឡើងឬក៏មានជំនួយចង់ត្រូវការជំនួយអីខាង team គាត់ជួយសម្រួលយើងបន្ថែមទៀតហើយបន្ទាប់ពីនោះមកខ្ញុំចូលទៅមើលក្នុង account របស់គ្នាបាទបាទបន្ទាប់ពីយើងទទួលបានការព្រមព្រៀងឲ្យ approve ហើយយើងនឹងទទួលបាននៅត្រង់ចំណុច channel ព្រោះពេលដែលយើង register ហ្នឹងគឺយើងចូលទៅក្នុង channel ហើយចូល status and feature ហើយបន្ទាប់ពីនោះមកកន្លែងនេះអត់មាន monetization ទេ monetization ទេអត់មានទេមានតែមួយមានតែ status and feature ទី2 upload default ទី3 feature content ទី4 branding ទី5 advanced ហើយកន្លែងនេះអត់មានហើយនៅពេលដែលយើង enable account ទៅវាមានត្រង់ចំណុចនេះវាមានអក្សរអីហើយ step 1 step 2 step រហូតដល់4 step ឯណាណោះដែលយើងបានធ្វើហើយរហូតដល់ពេលនេះវាមានចាញ់ដុល្លារពណ៌បៃតងអញ្ចឹងបញ្ជាក់ថា account របស់យើងគឺ apply full 100% ហើយយើងអាចរលុយបានទៅលើ account នៃ video របស់យើងមានន័យថា video របស់យើងនឹង YouTube គាត់អនុញ្ញាតឲ្យ team គាត់ណាដាក់ advertise នៅក្នុងហ្នឹងអញ្ចឹងយើងទទួលបានជោគជ័យទៅលើចំណុចដែលយើងregister ឬក៏ apply អញ្ចឹងត្រឡប់មកវិញខ្ញុំសូមធ្វើវីដេអូនេះគឺដើម្បីបញ្ជាក់ពីភាពដែលជោគជ័យដែលខ្ញុំទទួលបានពីការធ្វើវីដេអូនិយាយអំពី apply Google Adsense ណាហើយតទៅជាមួយនឹងនោះដែរខ្ញុំឥឡូវចូលទៅក្នុងវីដេអូ manager ហើយតើមើលទៅលើវីដេអូរបស់យើងហើយវីដេអូរបស់យើងវាមានលក្ខណៈបែបណាថាតើខាង YouTube វាមានលក្ខណៈយ៉ាងម៉េចទៅពីដែលយើងធ្វើអញ្ចឹងនៅក្នុងពេលនេះគឺបង្ហាញពីលក្ខណៈនៃវីដេអូតាពីមុនមកកន្លែងលុយដុល្លារនេះអត់មានទេហើយក៏យើងត្រូវកលេចមើលថាតើ YouTube គាត់បាន apply ទៅលើវីដេអូយើងទាំងអស់ឬក៏យ៉ាងណាហើយយើងត្រូវពិនិត្យមើលអញ្ចឹងណាអញ្ចឹងចំណុចនេះគឺយើងត្រូវតែគិតថាតើវីដេអូដែលយើងបាន apply ហើយវាមានលក្ខណៈបែបណាអញ្ចឹងវាបញ្ជាក់ថានេះដាក់សញ្ញាព្រួញ monetize កំពុងតែ monetize កំពុងតែឲ្យអនុញ្ញាតឲ្យ YouTube ដាក់ advertise ណាដាក់ផ្សាយពាណិជ្ជកម្មទៅលើវីដេអូរបស់យើងមួយមួយគ្រប់វីដេអូណាគ្រប់វីដេអូគឺវីដេអូណាខ្លះអញ្ចឹងវាត្រូវដាក់នៅក្នុងហ្នឹងឯងមាន view hot view អីយើងត្រូវមានហើយចំណុចនេះជាចំណុចដែលតាក់ទងជាមួយនឹងតាក់ទងជាមួយនឹងការកំណត់មានចេញពណ៌លឿងថា not suitable for most advertiser request review អញ្ចឹងនេះគឺតាក់ទងជាមួយនឹងវីដេអូ YouTube គាត់បានមាន tool មួយសម្រាប់អង្កេតទៅលើវីដេអូទាំង lain ណាដែលសង្កេតឃើញថាវាជាវីដេអូពុំសូវមានការចាប់អារម្មណ៍ចំពោះ advertiser មានន័យថាអ្នកផ្សព្វផ្សាយគាត់មុននឹងគាត់ផ្សព្វផ្សាយគាត់ពិនិត្យមើលលើវីដេអូដែរវីដេអូណាខ្លះដែលពេញនិយមដែលមានអ្នកមើលច្រើនអញ្ចឹងហើយបាន YouTube គាត់មាន tool មួយសម្រាប់អង្កេតរាល់វីដេអូទាំងអស់ថាវីដេអូនេះមិនសូវសមហេតុផលសម្រាប់អ្នក
sai bên cho cam tê của nè sai bên cho cam con mình sơ chọn mơ đấy của video nó ở thời tệ tiền chẳng ai chẳng dân coi mơ từ lâu video thằng thả táo video bởi dương nó miền lại cái nạn bài nè ok chẳng bờ sân chỉ dương bờ to bị dương bàn monetize hết nhóm đang bằng hai vì chụp hiên bản top tha và top bị dương monetize hết channel bảo dưỡng chấp đảm rồi lôi bán video bảo dưỡng trời bán ăn ở nhà đợi đã advertise chỗ hay video bảo top nhóm đang bằng hai pi cẩn lư bảo top bị dưỡng tự bán apply channel action Google action mà rồi phi rồi bảo top bị dưỡng tự bán action mà rồi phi rồi hãy ta dừng thử mạch chẳng nhóm đang bằng hai pi chụp nói bún cẩn lư long ca đại dưỡng tự bán advertise hay hay dương tại thứ mấy đảm bay riêng trong dân tộc xác rộp ra chùm nô vốn nơi đậm nạc cao và tốt cái dương tớ xin nào xong pin chẳng đảm bay xin nào xong pin bán to đại dương miên ra chùm nô rốt chạp bị đọc đồ la lăng tầy chẳng chạp bị đọc đồ la khang Google Adsense qua chạp ai dương modify tờ lờ address hay lờ ấy đảm bay tờ tù bán pin chẳng đảm bay trên đó chùm nô tìm mối bằng can bù dũ TP U tích bay bằng cao từ lớp đại chúng nó làm bay từ tù ban pin nút ta thử miền chúng này chỉ khác nhưng năng lượng bốn chúng này là video bản tổ bà xong complete cho subscribe channel bọc nhiều bát làm bay từ tù ban video thay mấy năng miền liền lọ lọ bà xong mặc quần.